នៅក្នុងសប្តាហ៍នេះក៏ដូចជារាល់ពេលពីលើកមុនមកហើយដែរយើងសូមដាស់តឿននិងរៀនសូត្រទាំងអស់គ្នាចំពោះអ្វីដែលយើងមាននៅក្នុងសង្គមហើយក៏សូមគាំទ្រចំពោះបងប្អូនមួយចំនួនដែលខំប្រឹងប្រែងស្ថាបនាសង្គមតាមរយៈសមត្ថភាពរបស់ខ្លួនរៀងៗខ្លួននៅក្នុងសប្តាហ៍មុនខ្ញុំបាទបានធ្វើនៅសេចក្តីដាស់តឿនឬមួយក៏កន្ត្រាក់អារម្មណ៍អស់លោកលោកស្រីនិងបងប្អូនយើងទាំងអស់ឲ្យធ្វើការប្រុងប្រយ័ត្ន ជាពិសេសចំពោះពាក្យសម្ដីនិងកាយវិការដែលយើងធ្វើដើម្បីយើងបង្ហាញអំពីសកម្មជនឬមួយក៏ជនចំនួនក្រោយឲ្យគ្នាបានយល់ដឹងជាពិសេសដូចជាពាក្យថាចេះមកពីរៀនមានមកពីរកឬមួយក៏អ្វីផ្សេងទៀតដែលយើងរៀបចំដូចជាចង្កឹះមួយបែកកាច់មិនបាក់ដូច្នេះយើងសូមស្នើជូនអស់លោកលោកស្រីនិងបងប្អូនយើងទាំងអស់ធ្វើយ៉ាងណាបង្ហាញសកម្មភាពមានន័យថាបើយើងនិយាយស្អីយើងអាចធ្វើនឹងបានដើម្បី ធ្វើជាគំរូទៅដល់កលបុត្រកលធីតាកូនៗយើងចំនួនក្រោយឲ្យបានយល់ដឹងផងថាយើងបាននិយាយតែយើងអាចធ្វើតាមរយៈចលនាដែលយើងអាចធ្វើបានផងដែរដូច្នេះនេះគឺជាការរៀនសូត្រនិងការបង្ហាញឲ្យគេទាំងអស់គ្នាបានយល់ដឹងអំពីការរួបរួមការបដិញ្ញាចិត្តនិងសាមគ្គីភាពរវាងមាតាបិតានិងបងប្អូននៅក្នុងសង្គមខ្មែរយើងនៅក្នុងសប្តាហ៍នេះជាថ្មីម្ដងទៀតតាមរយៈ ព័ត៌មាននិងដំណឹងផ្សេងៗដែលយើងផ្សព្វផ្សាយតាមរយៈកញ្ចក់ទូរទស្សន៍ឬមួយក៏សារព័ត៌មានផ្សេងៗខ្ញុំសូមធ្វើការដាស់តឿនឬមួយក៏ផ្ញើនៅសេចក្តីនឹករលឹកទៅដល់លោកយាយលោកតាបងប្អូនមួយចំនួនដែលគាត់មានការកាន់ទៅលើព្រះពុទ្ធសាសនាក៏ដូចជាគ្រូមន្តអាគមអូមអាមឬមួយក៏គ្រូស្រាវទឹកឬមួយក៏ដោះគ្រោះជាដើមព្រោះនៅក្នុងសប្តាហ៍នេះយើងបានទទួលព័ត៌មាននិងដំណឹងជាច្រើនទាក់ទងទៅនឹង រឿងរ៉ាវមិនយុត្តិធម៌ឬមួយក៏រឿងរ៉ាវខុសឆ្គងមួយចំនួនដែលគ្រូស្រោចទឹកឬមួយក៏គ្រូមន្តអាគមទាំងឡាយនេះបានធ្វើទៅលើប្រជាជនស្លូតត្រង់ឬមួយក៏ប្រជាពលរដ្ឋដែលមានការខ្វះខាតខាងជំនឿឬមួយក៏ការយល់ដឹងពីព្រះពុទ្ធសាសនាឬមួយក៏ដូចជំនឿផ្សេងៗដែលគេអាចមានព្រោះថាកាលណាយើងធ្លាក់ខ្លួនឈឺតាមផ្លូវកាយឬមួយផ្លូវចិត្តយើងតែងតែទៅ ស្វែងរកជំនួយខ្លះយើងអាចស្វែងរកពីក្រសួងសុខាភិបាលរីឯជំនួយខ្លះទៀតយើងស្វែងរកតាមប្រព័ន្ធសាសនាដូចជាគ្រូស្រូតមុនឬមួយក៏លោកស្រូចទឹកផ្សេងៗក៏ប៉ុន្តែនេះគឺជាជំនឿមួយដែលលោកលោកស្រីបងប្អូនយើងទាំងអស់ត្រូវមានការយល់ដឹងឲ្យបានច្បាស់ហើយយើងអាចធ្វើបានអ្វីដែលយើងធ្វើសមក្របទៅនឹងសិលធម៌ក្នុងសង្គមសិលធម៌នៅក្នុងក្រមគ្រួសារក៏ដូចជាអ្វីផ្សេងទៀតដែលឲ្យយើងនឹងមានជំហានជាមនុស្សនឹងគេដែរឧទា
rip jam cloon. No pay that's a train whom and don't ban rip jam cloon through wool pong. Look crew nook ban, chap rum lope ning. Look crew nook mean a yup times of peach nam tap and no. Re eyes a train whom mean a yup sams of bunch nam, high cut men cone bun the high. Nicky chee and per mui dachi and per coach cone protha crew nicky crew mui dal, canny jay ta, kitchy crew pukai. High pukai, doch moon pukai, doch crew. Same dial a prechiporat mean. Copentai, prechiporat mban dung and peep hip us up perm or bottle crew nick tie. Luchna hand of no penny cry pale police the chap look crew no ban. No pay dial nearing no dung. Look crew no ban sad a peep tie. Look crew no ban chap from lopes a tripe saying chit chum noon chats up net. I know. No knong pity srout tuck room wicker dock crew nippon die. Luchna pen man snam dial look crew nick ban foot bab the doll prechiporat. Crom name tarum docru, crom name tar, chui no bombat, jumpo took sock, no knong, net jungu, tang lie. No pet made my nitty die, no knong cat posat, mean bomb own which am noon, bant for car, twirled them now, tam lan, tam ramo, tam a toe, tok cat posat, no, srock, bacan. Dumb bay, tok bons run, prothar mean, borahmanet, cheek dam chur. Change big knock day mark done by high tart damn churno. Mean bar may, no knocker, chewy room dock crew, same. Mean bomb on clack yoke tuck to chat, the little damn churno, high yoke more puck. Mean bomb on clack did not to strong tuck, del tuck pock the knock damn churno. Car go high no yoke mark, turp car, cheap bar, doll, a yuchi wet nunchum near about cloon.
ខ្ញុំធ្វើនេះមិនមែនថាអ្វីដែលយើងធ្វើអាក្រក់នោះទេក៏ប៉ុន្តែនៅក្នុងការដែលយើងមានជំនឿយើងមានគឺការជឿទាំងអស់តាមប្រពុទ្ធសាសនាក៏ដូចជាតាមគ្រូពេទ្យផ្សេងៗដែរក៏ប៉ុន្តែមុននឹងជឿយើងត្រូវមានការតាមដានពិនិត្យឲ្យបានច្បាស់លាស់ព្រោះឥឡូវនេះមានលោកគ្រូបោកប្រាស់យ៉ាងច្រើននៅក្នុងសង្គម ព្រោះថាខ្មែរយើងមានជំនឿទៅលើប្រពុទ្ធសាសនានេះគឺជាចំណុចល្អហើយក៏ជាចំណុចខ្សោយសម្រាប់ប្រជាជនមួយចំនួនដែលគាត់មិនបានយល់អំពីប្រពុទ្ធសាសនាច្បាស់លាស់ដែរចំពោះលោកគ្រូដែលធ្វើថាមុនអាគមពូកែហើយចាប់លំលោបស្ត្រីនោះលោកគ្រូនោះបានបកស្រាយថាដោយសារតែខ្មែរយើងមួយចំនួនមានជំនឿជឿថាមានរោគនៅក្នុងខ្លួនលោកគ្រូនោះបានប្រាប់ពាក្យថាទាល់តែប្រើ អថាញ់បញ្ចូលញីឈ្មោលនឹងគ្នាទើបអាចដោះគ្រោះនោះបានហើយស្ត្រីទាំង70នាក់នោះបានជឿទៅលើការឆោបបោកក្របស់លោកគ្រូនោះធ្វើឲ្យលោកគ្រូនោះចាប់រំលោភស្ត្រីទាំងនោះដូច្នេះនេះគឺជាការងារមួយដែលខ្ញុំសូមធ្វើការដាស់តឿននៅក្នុងសប្តាហ៍នេះធ្វើយ៉ាងណាដើម្បីឲ្យបានសមរម្យចំពោះការស្វែងរកដំណោះស្រាយឬមួយក៏ផ្សះផ្សាជំងឺផ្សេងៗដែលមានប្រចាំកាយនៅពេលនេះជាដើមនោះចំពោះខ្ញុំជាអ្នកផ្សាយក៏សូម ជូននៅសេចក្តីបរិសុទ្ធធ្វើយ៉ាងណាដើម្បីឲ្យជំងឺទាំងផ្លូវកាយផ្លូវចិត្តរបស់អស់លោកលោកស្រីទាំងអស់ដែលកំពុងតាមដានសូមឲ្យជាសះស្បើយសូមឲ្យជានៅជំងឺទាំងអស់ដែលនៅក្នុងខ្លួនឬមួយក៏ក្នុងខួរក្បាលឬមួយនៅក្នុងអារម្មណ៍ដើម្បីធ្វើយ៉ាងណាកុំឲ្យដើរផ្លូវខុសទៅស្វែងរកលោកគ្រូណាដែលខុស